กปูลโดยគ្នាตุกแต่ปีนี้มาปีครั้งกว่าท่าวัดเขาគ្នាวัดเขาគ្នាมาโจรไปแต่โจสันใจมาปีวัดรัตนะบุพารามรีไอตุกเฉลยมีสากลแต่โจสันใจมาปีวัดเฉลยมีสากลจ้ะบางปฏิทินกรบรอบอันเด็กยมส้มอันนี้ใครหนอกลพองไหนดอลคณะกรรมการตุกคณะอันตรจิตจะได้โลกสมทวการคลายหนอกลจูนจะพูดโลกเลงบนหน้าเมย์เป็นเจียการกองอันตรากรมจะปีรอยดอบในเป็นเจียการทานกองอังกฤษแต่บาทอุปถัมภ์ในท่าวิกาจำนวนหมวยเลี้ยนปีแสนเรียลดาวตุกอยู่จนในโจแซนเจบารมีกองสถารามสัมปอนอยู่จนในโจแซนเจบารมีกองสถารามจ้าตุกทั้งปีนี้จะสมไทยหนอกลจะโลกเมย์เป็นเจียการรองอันตรากรมบ่าយើងបន្តទស្សនាបាទទូកដែលមានឯកស្ថានប្រហែលគ្នានោះទេបាទល្បឿននឹងក៏ប្រហាក់ប្រហែលគ្នាប៉ុន្តែយើងរងចាំមើលបាទឆ្លងផុតកំពាន់ទី2តើទូកទាំងពីរនេះបាទទូកណានឹងមានប្រៀបជាងខ្សែទឹកខាងក្នុងជ្រៃមាសសាគរដែលចូលសែនជ័យដែលទទួលបានការឧបត្ថម្ភពីឯកឧត្តមបណ្ឌិតម៉ៅភិរុនដែលអំបញ្ញមិញនេះបាទឥឡូវនេះបានប្រកួតជាមួយមកជុលពេជ្រដែលចូលសែនជ័យបាទដូចតែគ្នាហ្នឹងបាទទទួលបានការឧបត្ថម្ភពីបាទឯកឧត្តមបណ្ឌិតម៉ៅភិរុនបាទយើងឃើញហើយបាទទូកទាំងពីរបាល់លបឿនហ្នឹងមិនចាញ់គ្នានោះទេប៉ុន្តែមកដល់កំពាន់ទី2នេះបាទជាកន្លែងចំណុចក្តៅហើយបាទគឺត្រូវតែបន្ថែមលបឿនបាទចាំមើលថាបងដូចជាខ្សែទឹកខាងក្នុងឆ្កូតបន្តិចចាបាញ់មិញណាក៏ឆ្កូតតិចនេះចេញវិញហើយយើងមើលបែកទឹកបាទខាងក្រៅបាទខ្សែទឹកមកលេងគ្នាមកវេទិកាហើយបងប្អូនជាទីគោរពរាប់អានមកជុលពេជ្របាទឬក៏ជ្រៃមាសសូមជួយវាយតម្លៃទាំងអស់គ្នាព្រោះបងប្អូនហើយនេះខ្ញុំនឹងថាត្រូវមិនសូវជាខុសគ្នាប្រហែលទេបាទលើវត្តថែមលឿនហើយមកជ្រៃមាសសាគរដែលចូលសែនជ័យអាយ៉ាអើហើយទៅហើយមកខ្ទង់ពីរខ្ទង់អូយបាទជ្រៃមាសសាគរដែលចូលសែនជ័យមុខកពូលពីរខ្ទង់យើងអាចនិយាយថាមកសកត់ក្បាលមកសកត់ក្បាលមកពេលនេះទូជុលពេជ្របាទនៅតែបន្តិចទៀតបាទបាទឥឡូវនេះយើងឃើញហើយបាទជើងទី1បាទជ្រៃមាសដែលមកជ្រៃមាសសាគរដែលចូលសែនជ័យមកពីមុខកពូលបាទបាទខតវត្តទេចាបាទខតវត្តទេចាខតវត្តទេមកពីខុសវត្តហើយខុសភូមិឃុំដែរខុសឃុំមួយប្រែកតបងមួយប្រែកចាញ់